បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទតាមបដាខេតបាទទូទាំង25ខេត្តក្រុងបាទតែម្ដងបាទថ្ងៃនេះបាទខ្ញុំបាទសុខហេងបាទម្ដងបាទថ្មីថ្មីក្តៅក្តៅមួយទៀតហើយបាទជាមួយនឹង Honda CRV បាទស៊េរីឆ្នាំផលិតឆ្នាំ2000បងប្អូនបាទប្រភេទឡានស្អាតបងប្អូនណាទើបតែនឹងកាត់ពីម្ចាស់ដើមបាទអ្នកប្រាប់តបាទនៅក្នុងរាជធានីភ្នំពេញតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយបាទវីដេអូឡានរឡតម្លៃធូធូបើសិនជាឆ្លាញ់ឬក៏ពេញចិត្តចាប់អារម្មណ៍អាចមកមើលបានពុកម៉ែបងប្អូនណាបាទនេះគឺជាប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានទលាយហើយជាមួយនឹងការលក់ក្នុងតម្លៃធូរថ្លៃបាទសមរម្យដែរទេបាទហើយអ្វីដែលពិសេសជាមួយនឹងការបង់រំលោះ25ខេតក្រុងណាបាទក្នុងមួយខែគឺបង់រំលោះតែ100ជាងទេបាទអញ្ចឹងធូរមែនតើណាបាទតម្លៃពិសេសមែនតើបាទបើសិនជាក្នុងការបង់រំលោះនោះមួយខែបង់តែ100ជាងទេបាទហើយជាមួយនឹងការទិញជាលុយសុទ្ធក៏បានបាទសម្រាប់ពុកម៉ែបងប្អូនបាទចង់ទិញជាលុយសុទ្ធក៏បានណាបាទហើយនេះជាមួយនឹងការបង្ហាញមួយជុំផ្នែកខាងក្រៅបាទជាមួយនឹងឡានបាទលេងហើយស្អាតតែម្ដងបាទជាមួយនឹងប្រភេទផ្លាកលេខភ្នំពេញ 2L3755 ប្រមាណអស់សំទោសភ្នំពេញ 2L3775 ប្រមាណផងណាបាទប្រភេទឡានស្អាតបាទលេងចង្គៀងគុជហើយបាទលេងភ្លើងបដិញក៏រួចរាល់ជាស្រេចបាទជាមួយនឹងចង្គៀងគុជហ្នឹងគឺបំភ្លឺភ្លើងពេលផ្លូវហ្នឹងច្បាស់ល្អមែនតើបាទសម្រាប់ពេលយប់ប្រមាណផងបាទហើយជាមួយនឹងប្រភេទឡានពណ៌ទឹកមាសលេងហើយមកស្អាតបាទយ៉ាន់លេងហើយបាទធ្នើជាន់ជើងក៏លេងហើយស្អាតបាទជាមួយនឹងតឡប់កញ្ចក់មើលក្រោយបាទវិកាតបូលឺនឹងគឺមានមកកプレតែម្ដងបងប្អូនណាបាទហើយជាមួយនឹងឡានដែលអត់មានបុកប៉ះអត់មានកាត់តបាទអត់មានស្ងោដោពណ៌ទេបាទហើយឡាននេះគឺមានការធានាលើម៉ាស៊ីនប្រអប់លេខ1ខែជាមួយនឹងការធានាលើឡានអត់កាត់តធានាលើឡានដែលមានឯកសារគ្រប់បាទបាទអញ្ចឹងពុកម៉ែបងប្អូនបាទអញ្ជើញតាមដានការថតបង្ហាញជាបាទមួយជុំតែម្ដងបាទមុននឹងពុកម៉ែបងប្អូនបាទសម្រាប់ចិត្តក្នុងការទិញឬក៏ពុកម៉ែបងប្អូនសម្រាប់ចិត្តក្នុងការបង់រំលោះពុកម៉ែបងប្អូនណាបាទមើលឲ្យស្រឡាញ់ពេញចិត្តបាទពុកម៉ែបងប្អូនបាទចំណាយពេលអាចអញ្ជើញមកមើលឡានសាក់នឹងតេសបាទដល់ទីតាំងដល់ឃ្លាំងផ្ទាល់តែម្ដងបាទជាក់ស្ដែងដូចពុកម៉ែបងប្អូនអ៊ំពូមេងបានឃើញហើយបាទជាមួយនឹងបាទ Honda CRV បាទសេរីឆ្នាំផលិតឆ្នាំ2000ប្រភេទឡានពណ៌ទឹកមាសបងប្អូនបាទទៅតែនឹងកាត់ចូលបាទថ្មីថ្មីក្រៅក្រៅទៀតហើយបាទជាមួយនឹងឡានមានឯកសារគ្រប់បាទឡានអត់មានកាត់តបាទអត់មានស្ងោដោពណ៌ទេបាទហើយប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានទលាយបាទបងប្អូនបាទរកការធ្វើដំណើរបើសិនជាពុកម៉ែបងប្អូនមានសមាជិក5ទៅ6នាក់នឹងគឺអាចធ្វើដំណើរបានឬក៏ពុកម៉ែបងប្អូនបាទចង់ធ្វើដំណើរពេលយប់ពេលថ្ងៃបាទគឺជាឡានឯកជនផ្ទាល់ខ្លួនគឺស្រួលបងប្អូនណាបាទសម័យនេះហើយបាទឡានធូធូទេបាទបងប្អូនបាទទិញមួយគ្រឿងទៅបាទຕົកសគួរក្នុងផ្ទះបាទពេលត្រូវធ្វើដំណើរគឺយើងប្រាប់របស់ខ្លួនឯងតែម្ដងណាបាទចង់ចេញដំណើរពេលយប់ពេលថ្ងៃក៏ដូចទៀតបាទយើងធ្វើដំណើរបាទដោយប្រភេទឡានខ្លួនឯងនេះគឺងាយស្រួលបងប្អូនបាទយើងចង់សម្រាកយើងចង់អង្គុយបាទយើងចង់ធ្វើដំណើរឆ្លងស្រុកឆ្លងខេត្តដែលជាមួយនឹងប្រភេទឡាននេះគឺធន់នឹងការប្រើប្រាស់បងប្អូនណាបាទឡាននេះគឺធន់នឹងការប្រើប្រាស់ហើយជាមួយនឹងការលេងតុបតែងហើយបងប្អូនបាទគម្របកង់សគួរស្បែកដ៏សុំផ្លាក់លេខអេណុកហើយបាទជាមួយនឹងការភ្ជាប់ជាមួយនឹងកាមេរ៉ាហើយបាទក៏រួចរាល់ជាស្រេចដែរបងប្អូនណាបាទជាមួយនឹងការភ្ជាប់ជាមួយនឹងកាមេរ៉ាហើយបាទរួចរាល់ជាស្រេចយ៉ាងជាមួយនឹងប្រភេទផ្លាក់លេខក៏ល្អដែរបាទភ្នំពេញ 2L3775 បងប្អូនបាទហើយទឹកថ្នាំវិញគឺនៅស្អាតមកជុំ
បាទអត់មានឆ្កូតអត់មានស្នាមអត់មានស្លេកស្លក់ចំណុចណាទេបាទបងប្អូនណាបាទអត់មានឆ្កូតអត់មានស្នាមអត់មានស្លេកស្លក់ទេបាទហើយជាមួយនឹងការលេងតបតែងឲ្យស្អាតបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបាទដែលជាប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយបាទបើសិនជាឆ្លាញ់ឬក៏ពេញចិត្តពុកម៉ែបងប្អូនអាចអញ្ជើញខសាក់សួរបានដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃចំណងជើងឬក៏ពុកម៉ែបងប្អូនអញ្ជើញមកមើលសាក់នឹងតេះបាទដល់កន្លែងដល់ទីតាំងផ្ទាល់តែម្ដងបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនមកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទជាមួយនឹងប្លុកម៉ាស៊ីនគឺនៅស្អាតបាទអត់ទាន់មានបុកប៉ះឬក៏ពុកច្រេះទេហើយជាមួយនឹងម៉ាស៊ីនស្ងួតអត់មានសើមអត់មានជាប្រេងទេបាទប្រព័ន្ធភ្លើងគ្រឿងជ័រគឺនៅដំណើរការល្អបាទជាមួយនឹងម៉ាស៊ីនពុកម៉ែបងប្អូនបាទនៅស្អាតខ្ជិញញាញ់តែម្ដងបាទពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងខ្ញុំបាទមកធ្វើការបង្ហាញជូនពុកម៉ែបងប្អូនអ៊ំពូមីងឲ្យបានឃើញកាន់តែច្បាស់បាទជាមួយនឹងភិនភាកឡានទាំងស្រុងតែម្ដងបាទជាមួយនឹងធ្នឹមសាច់ដែកស្អាតបាទក្លុកកលៀតអត់ទាន់មានពុកមានច្រេះទេបាទសាច់ដែកបាទគឺនៅមកស្អាតនៅមកខ្ចីបងប្អូនណាបាទសាច់ដែកបាទនៅញើងតែម្ដងបាទជាមួយនឹងសាច់ដែកបាទជាមួយនឹងអគុយគាត់ឲ្យកម្លាំងភ្លើងខ្លាំងបាទក្លុកកលៀតសាច់ដែកគឺនៅខ្ចីមកជុំតែម្ដងបាទតែជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានជាប្រេងទេបាទបងប្អូនណាបាទនេះគឺជាការបង្ហាញឲ្យពុកម៉ែបងប្អូនបាទឃើញច្បាស់តាមរយៈការថតបង្ហាញយើងតែម្ដងបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងឆ្លាញ់ឬក៏ពេញចិត្តមានចំណល់បន្ថែមអាចខលសាក់សួរបានបាទជាមួយនឹងបាទសុខហេងទិញលក់ឡានគឺស្វាគមន៍បាទសម្រាប់ពុកម៉ែបងប្អូនដែលអញ្ជើញខលសាក់សួរចង់ដឹងជាមួយនឹងព័ត៌មានចង់ដឹងបាទជាមួយនឹងតម្លៃផ្សេងៗតែម្ដងណាបងប្អូនបាទជាមួយនឹងភិនភាកឡានមួយមួយគឺខ្ញុំបាទធ្វើការថតបង្ហាញបាទជូនពុកម៉ែបងប្អូនបាទគ្រប់ក្លុកក្លៀតទាំងអស់តែម្ដងបាទហើយជាមួយនឹងប្រភេទម៉ាស៊ីននេះគឺសូមជម្រាបជូនថាគឺជាប្រភេទម៉ាស៊ីនដែលស៊ីសាំងតិចបាទការប្រើប្រាស់ចម្ងាយដី100គីឡូស៊ីសាំងតែបាទ8ទៅ9លីត្រឬក៏10លីត្រតែប៉ុណ្ណោះបាទចន្លោះតែប៉ុណ្ណឹងទេហើយយើងប្រើប្រាស់ចម្ងាយដីដល់ទៅ100គីឡូឯណោះបាទហើយទីមួយជាមួយនឹងការធានាលើម៉ាស៊ីនប្រអប់លេខបាទមួយខែបាទជូនពុកម៉ែបងប្អូនដែលជាអតិថិជនបាទផងដែរបាទបាទឥឡូវនេះខ្ញុំនឹងទៅបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវខ្ញុំមកបង្ហាញបាទផ្នែកខាងក្នុងបាទនៃភិនភាកនៃសាច់ជាន់ជាងបងប្អូនណាបាទជាមួយនឹងគ្រឿងក្នុងក្លុកកលៀតសាច់ដែកបាទសាច់ដែកអត់ទាន់មានពុកមានច្រេះទេបាទជាមួយនឹងភ្លីកាយនៅសនំបាទផ្នែកចុងទ្វារហ្នឹងបាទនៅភ្លីកាយសនំស្រីទាំងអស់តែម្ដងបាទហើយយើងមើលទៅខាងក្នុងវិញជាមួយនឹងកៅអីស្រោមពូកក៏នៅស្អាតដូចគ្នាបងប្អូនណាបាទជាមួយនឹងស្រោមពូកជាមួយនឹងកៅអីបាទគឺធំធំឆ្លាស់ទលាយបាទយើងមើលទៅផ្នែកខាងក្រោមក៏ទលាយបាទកម្រាលជើងនេះគឺនៅរៀបចំឲ្យមកស្អាតបាទជាមួយនឹងកៅអីស្រោមពូកបាទក៏នៅមកខ្ចីញាញ់ផងដែរបាទបងប្អូនណាបាទគ្រឿងក្នុងគ្រឿងក្រៅបាទសាច់ជាងក៏នៅមកស្អាតដែរបងប្អូនណាបាទយើងមើលទៅជាមួយនឹងភ្លឹងភាកសាច់ជាងបាទក្លុកកលៀតគឺនៅស្អាតតែយើងមើលសាច់តាប់លោក៏នៅស្អាតដូចគ្នាបាទបងប្អូនបាទប្រភេទពងសុវត្ថិភាពបាទចំនួន2បាទប្រើម៉ាស៊ីនត្រជាក់បាទគឺនៅស្អាតដំណើរការល្អបាទជាមួយនឹងប្រភេទមញ៉េ touch screen បាទភ្ជាប់ជាមួយនឹងកាមេរ៉ាក្រោយបាទក៏រីករាយជាស្រេចណាយើងមើលប្រអប់ដាក់អវ៉ាន់គ្រឿងជ័រគ្រឿងអីហ្នឹងបាទម៉ាស៊ីនត្រជាក់គឺត្រជាក់មែនតើបងប្អូនណាបាទយល់មកម៉ាស៊ីនត្រជាក់វិញគឺត្រជាក់ខ្លាំងមែនតើបាទបងប្អូនបាទជាមួយនឹងស៊េរីឆ្នាំផលិតឆ្នាំ2000បាទប្រភេទឡានស្អាតបាទឡានបាទធំឆ្លាស់ទលាយជាមួយនឹងក្លុកកលៀសសាច់ដែកភិនភាកនៅបាទ 80% បងប្អូនណាបាទឡានភិនភាកសាច់ដែកនៅ 80% តែម្ដងបាទបាទឥឡូវនេះខ្ញុំនឹងមកបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទផ្នែកខាងក្រោយក៏ដូចគ្នាបាទជាមួយនឹងក្លុកកលៀតបាទសាច់ជាងបាទគឺអត់ទាន់មានបាក់បែកខូចខាតឬក៏ស្លេកស្លក់ចំណុចណាទេ
បាទទាំងសាច់អញ្ចាំងស្អាតបាទសាច់ដែកគ្រប់ខ្លុកកលៀតភ្លីកៅបាទខ្លុកកលៀតហ្នឹងគឺនៅមកជុំតែម្ដងបាទបងប្អូនណាបាទភ្លីកៅបាទខ្លុកកលៀតហ្នឹងគឺនៅមកជុំបាទជាមួយនឹងភិនភាកសាច់ជ័រគ្រឿងជ័រខាងក្នុងក៏នៅស្អាតបាទយើងមើលទៅខាងក្នុងដូចជាកៅអីស្រោមពូកហ្នឹងក៏នៅអែមដូចគ្នាបងប្អូនណាបាទនៅអែមមែនតើបាទអត់ទាន់មានខូចបាក់បែកប្រេះបាទឆ្កូតស្នាមអីចំណុចណាទេហើយយើងមើលជាមួយនឹងភ្លីកៅបាទនៅសំណុំស៊ីនបាទភ្លីកៅនៅសំណុំស៊ីនហើយគ្រឿងក្នុងបាទប្រភេទស្រោមពូកហ្នឹងក៏នៅស្អាតដែរបងប្អូនបាទទាំងបាទអង្គុយបាទបែកហ្នឹងគឺនៅមកស្អាតនៅមកអែមតែម្ដងបាទហើយយើងមើលទៅគ្រឿងក្នុងបាទសាច់ជាន់ជាងហ្នឹងក៏នៅស្អាតដូចគ្នាបាទបងប្អូនបាទនៅស្អាតហើយយើងមើលទៅជាមួយនឹងសាច់ជាងបាទក៏នៅអែមដូចគ្នាបាទសាច់ដាប់ឡូពងសុវត្ថិភាពបាទប្រើម៉ាស៊ីនត្រជាក់គ្រឿងជាន់ម៉ាស៊ីនត្រជាក់ត្រជាក់បាទកុងទ័រក៏លោកកុងទ័រសាំងនឹងនៅដំណើរការល្អបាទស្រោមចង្កូតក៏លេងតុបតែងឲ្យស្អាតបាទសម្រាប់ឡានមួយគ្រឿងនេះបាទបងប្អូនបាទអត់មានចាំបាច់ត្រូវចំណាយពេលទៅរៀបចំទៅតុបតែងអីទេណាបាទហើយនេះយើងមើលជាមួយនឹងយ៉ាន់គឺលេងឲ្យស្អាតហើយបាទយ៉ាន់លេងឲ្យស្អាតបាទជាមួយនឹងសបកថ្មីបាទសបកបាទនៅថ្មីថ្មីបាទសបកនេះជួយជាមួយនឹងកាឡានេះពុកម៉ែបងប្អូនយកទៅប្រើ2ឆ្នាំទៀតក៏អត់បញ្ហាដែរបាទជាមួយនឹងសបកនេះបាទគឺនៅស្អាតមែនតើបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនមកផ្នែកខាងក្រោយនេះក៏ដូចគ្នាណាបាទជាមួយនឹងសាច់ជាន់ជាងផ្នែកខាងក្រោយគឺនៅស្អាតពុកម៉ែបងប្អូនបាទអត់ទាន់មានបែកប្រេះមានឆ្កូតមានស្នាមទេបាទហើយជាមួយនឹងភ្លីក្លុកកលៀសសាច់ដែកបាទគុណនៅមកស្អាតដែរបាទនៅមកស្អាតហើយយើងមើលទៅខាងក្នុងជាមួយនឹងប្រភេទសាច់ជាន់ជាងគឺក្លុកកលៀសឆ្វេងស្ដាំបាទភ្លីសាច់ដែកបាទនៅសំណុំស៊ីនទាំងអស់ណាភ្លីសាច់ដែកនៅសំណុំស៊ីនហើយយើងមើលជាមួយនឹងសាច់ជាន់ជាងគឺมันមានខូចខាតស្លឹកស្លោជាមួយណាទេបាទគ្រឿងក្នុងគ្រឿងក្រៅបាទគឺនៅមកស្អាតតែម្ដងបាទបាទចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបងៗដែលជាប្រិយមិត្តអ្នកតាមដានការផ្សព្វផ្សាយបាទតើឃើញតាមការថតបង្ហាញនេះបាទសិនជាស្រឡាញ់ឬក៏ពេញចិត្តបាទពុកម៉ែបងប្អូនអាចអញ្ជើញខសាក់សួរឬក៏ចំណាយពេលអញ្ជើញមកមើលឡានបាទដល់កន្លែងដល់ទីតាំងដល់ឃ្លាំងផ្ទាល់តែម្ដងបាទធានាជូនឡានស្អាតឡានមានឯកសារគ្រប់ជាមួយនឹងការធានាលើម៉ាស៊ីនប្រអប់លេខបាទមួយខែបាទជាមួយនឹងការធានាលើឡានអត់មានកាតតជាមួយនឹងការធានាលើឡានដែលមានឯកសារគ្រប់បាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអំពូមីងបាទស្រឡាញ់ឬក៏ពេញចិត្តបាទចង់បាននៅសេវាបង់រំលោះ25ខេត្តក្រុងបាទការបង់រំលោះមួយខែបង់ត្រឹមតែជាង100ដុល្លារបាទពុកម៉ែបងប្អូនអាចរៀបឯកសារបានត្រឹមតែ2ទៅ3ថ្ងៃប៉ុណ្ណោះបាទពុកម៉ែបងប្អូនអាចដកឡានយកទៅប្រើប្រាស់តែម្ដងបាទហើយអ្វីដែលពិសេសជាមួយនឹងការរំលោះបាទមួយខែជាង100ទេបាទបងប្អូនណាបាទតម្លៃឡានហើយជាមួយនឹងប្រភេទឡានខ្ពស់ឡានឆ្លាស់ឡានតលាយបាទជាមួយនឹងការបង់រំលោះធូរថ្លៃឯកសារងាយងាយពុកម៉ែបងប្អូនបាទឬក៏ពុកម៉ែបងប្អូនចង់ទិញជាលុយសុទ្ធក៏បានបាទជាមួយនឹង Honda CRV បាទពុកម៉ែបងប្អូនចាប់អារម្មណ៍អាចអញ្ជើញខសាក់សួរឬក៏អញ្ជើញមកមើលដល់កន្លែងដល់ទីតាំងផ្ទាល់តែម្ដងបាទសូមអរគុណ